ៅព្រឹកថ្ងៃទី16ខែមករាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអាចារ្យដំ Mathias Cormann អគ្គលេខាធិការអង្គការសម្រាប់កិច្ចសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ចចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារនៅក្នុងឱកាសនៃវេទិកាសេដ្ឋកិច្ចពិភពលោកឆ្នាំ2024នៅទីក្រុង Davos ប្រទេសស្វីសនៅក្នុងឱកាសនៃជំនួបនេះផងដែរអាចារ្យដំ Mathias Cormann បានថ្លែងអំណរគុណចំពោះសម្ដេចធិបតីដែលឆ្លៀតពេលដ៏មមាញឹកអនុញ្ញាតឲ្យរូបអាចារ្យដំនិងសហការីបានចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារព្រមទាំងបានបញ្ជាក់អំពីគោលជំហររបស់អង្គការ OECD ក្នុងការពង្រឹងនិងពង្រីកទំនាក់ទំនងកិច្ចសហប្រតិបត្តិការជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាតាមរយៈការគាំទ្រផ្នែកបច្ចេកទេសក្នុងការកសាងក្របខ័ណ្ឌគោលនយោបាយនានាដើម្បីសម្រេចបានចក្ខុវិស័យកម្ពុជាជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់ក្នុងឆ្នាំ2050ឯកឧត្តមអគ្គលេខាធិការអង្គការ OECD បានថ្លែងនៅការកោតសរសើរចំពោះរាជរដ្ឋាភិបាលកម្ពុជានីតិកាលទី7នៃរដ្ឋសភាចំពោះការដាក់ចេញនូវគោលនយោបាយនិងការកំណត់ទិសដៅនានាក្នុងវិស័យសេដ្ឋកិច្ចនិងបរិស្ថានក្នុងន័យនេះឯកឧត្តមអគ្គលេខាធិការបានបង្ហាញនូវជំនឿជឿជាក់ថាក្រោមការដឹកនាំរបស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីកម្ពុជានឹងកាន់តែមានការអភិវឌ្ឍរីកចម្រើនលូតលាស់និងឈានទៅសម្រេចបាននូវចក្ខុវិស័យនោះជាការឆ្លើយតបសម្ដេចធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្ដែងនូវការស្វាគមន៍ចំពោះជំនួបពិភាក្សាជាមួយនឹងឯកឧត្តមអគ្គលេខាធិការអង្គការ OECD សម្ដៅក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការដែលមានស្រាប់និងពង្រីកថ្មីបន្ថែមទៀតព្រមជាមួយនឹងការអរគុណចំពោះអង្គការ OECD ដែលបានជួយជ្រោមជ្រែងរាជរដ្ឋាភិបាលកម្ពុជាក្នុងការពិនិត្យឡើងវិញអំពីគោលនយោបាយនានារួមទាំងគោលនយោបាយពាណិជ្ជកម្មនិងគោលនយោបាយជាតិគាំពារសង្គមជាដើមសម្ដេចធិបតីក៏បានរំលឹកផងដែរអំពីដំណើរការនៃការកសាងនិងអភិវឌ្ឍរបស់ប្រទេសកម្ពុជាដោយឈានចេញពីប្រទេសក្រីក្រមកជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទាបព្រមទាំងចក្ខុវិស័យប្រែក្លាយទៅជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់ក្នុងឆ្នាំ2050ខាងមុខសូមបញ្ជាក់ថាអង្គការ OECD ជាអង្គការអន្តររដ្ឋាភិបាលដែលមានប្រទេសជាសមាជិកចំនួន38ប្រទេសត្រូវបានបង្កើតឡើងក្នុងឆ្នាំ1961ដើម្បីជំរុញវឌ្ឍនភាពសេដ្ឋកិច្ចនិងពាណិជ្ជកម្មពិភពលោកអង្គការនេះត្រូវបានទទួលស្គាល់ថាជាការបោះពុំផ្សាយដែលមានឥទ្ធិពលខ្ពស់នៃទិន្នន័យសេដ្ឋកិច្ចភាគច្រើនតាមរយៈការបោះពុំក៏ដូចជាការវាយតម្លៃប្រចាំឆ្នាំនិងចំណាត់ថ្នាក់របស់ប្រទេសជាសមាជិក